លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានដកតំណែងរដ្ឋមន្ត្រីអសកម្មមួយចំនួនចេញពីជួររដ្ឋាភិបាលនៅអាណត្តិក្រោយនេះដោយថាបើមន្ត្រីទាំងនោះនៅតែនាំទុកលំបាកដល់រូបលោកនិងគិតតែប្រយោជន៍ផ្ទាល់ខ្លួនលោកហ៊ុនសែនថ្លែងបែបនេះក្នុងពិធីសម្ពោធដោយប្រើប្រាស់នៅសណ្ឋាគារលំដាប់ផ្កាយ5ថ្មី1នៅលើកោះរុងខេត្តព្រះសីហនុលោកថ្លែងដូចនេះថាបើតលោមក្រៅគាត់អត់បោះឲ្យយើងទេគាត់សុខចិត្តដាក់នៅនោះព្រោះគាត់ទីបានអាហ្នឹងគាត់ទីបានគាត់ទីបាទប៉ុន្តែបើថ្មុំវល់ក្រៅគឺគាត់អត់ទេគាត់បោះទៅនយោរដ្ឋអន្តរជាតិឲ្យនយោរដ្ឋអន្តរជាតិកាន់ឥឡូវចាំទៅអត់ទេលោកឯងបោះមកខ្ញុំបោះទៅព្រោះអាហ្នឹងគឺជាសិទ្ធិរបស់ខ្ញុំក្នុងការរៀបចំបើអ្វីអ្វីទុកឲ្យនយោរដ្ឋអន្តរជាតិដោះស្រាយវាងាប់នយោរដ្ឋអន្តរជាតិឲ្យហើយចាំបាច់មានទៅក្រសួងទៅខ្មោចអីតែប្រមាណអ្នកនៅជុំវិញមានឯករាជ្យវាជាប់រឿងហើយអត់ចាំបាច់មានមនុស្សច្រើនទេយ៉ាងណាក៏ដោយការថ្លែងរបស់លោកហ៊ុនសែននៅក្នុងពិធីនោះលោកមិនបានបញ្ជាក់ថាតើរដ្ឋាភិបាលនឹងចាត់វិធានការទៅលើមន្ត្រីណាខ្លះដែលលោកចាត់ទុកថានាំទុកលំបាកដល់រូបលោកនៅក្នុងក្រសួងណាមួយនោះទេប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកខងវិទូមានប្រសាសន៍ថាបើរដ្ឋាភិបាលមិនធ្វើបានតាមការសន្យាទេនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលបន្តទៀតដំណាក់ការរបស់នាយរដ្ឋមន្ត្រីក៏ដោយឬក៏ថ្នាក់ដឹកនាំកំពូលក៏ដោយប្រសិនបើអត់មានឆន្ទៈច្បាស់លាស់ហើយគ្រាន់តែសន្យាចោលហើយគ្រាន់តែធ្វើដើម្បីប្រជាប្រិយភាពមុនពេលបោះឆ្នោតទេខ្ញុំយល់ឃើញថាលទ្ធផលវាមិនខុសពីមុនទេគឺនៅតែពុករលួយនៅតែយឺតយ៉ាវនៅតែអសកម្មហើយនៅតែប្រជាប្រដ្ឋនឹងរងទុក្ខដោយសារមន្ត្រីអាជ្ញាធរឬមួយក៏អ្នកមុខនាយកាដែលមានតួនាទីជាមន្ត្រីស្ថានដដែលជាដដែលទេបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី20ខែមេសានេះក៏បានព្រមានជាថ្មីដែរថាលោកនឹងបន្តវះកាត់មន្ត្រីអសកម្មចេញពីជួររដ្ឋាភិបាលដោយលោកថាដើម្បីកុំឲ្យអ្នកទាំងនោះបង្កជាដំបៅមហារាជគណៈលោករំលឹកថាគណៈកម្មាធិការដឹកនាំធ្វើកំណែទម្រង់ត្រូវបន្តអនុវត្តគោលការណ៍ឆ្លុះកញ្ចក់ងូតទឹកដកអែលព្យាបាលនិងវះកាត់គណៈការបោះឆ្នោតកាន់តែខិតជិតមកដល់បើគ្មានអ្វីប្រែប្រួលទេការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រប្រិមត្តទូរទស្សនិកជនយើងបន្តព័ត៌មានជាតិដោយតាក់ទងទៅនឹងបញ្ហាឃាតកម្មលោកកែមលីក្នុងរបាយការណ៍សិទ្ធិមនុស្សមួយចេញផ្សាយកាលពីចុងសប្តាហ៍មុនក្រសួងការបរទេសបានចោទប្រកាន់រដ្ឋាភិបាលរបស់លហ៊ុនសែនថាបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាពិសេសករណីឃាតកម្មលើអ្នកវិភាគនយោបាយលោកកែមលីដោយថាមានបង្កប់ដោយហេតុផលនយោបាយប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានទាត់ចោលរបាយការណ៍នេះនឹងវាបកថាករណីឃាតកម្មលោកកែមលីមានជាប់ពាក់ព័ន្ធនឹងចារកម្មអាមេរិកទៅវិញរីការព័ត៌មាននេះដោយលោកពេជ្រចម្រុងរដ្ឋាភិបាលអាមេរិកបានអះអាងនៅក្នុងរបាយការណ៍សិទ្ធិមនុស្សថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សនិងថាឃាតកម្មអ្នកវិភាគលោកបណ្ឌិតកែមលីគឺមានហេតុផលនយោបាយនៅពីក្រោយប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានចានចោលរបាយការណ៍នេះនៅក្នុងរបាយការណ៍សិទ្ធិមនុស្សនៅកម្ពុជាសម្រាប់ឆ្នាំ2017ដែលមានកម្រាស់ដល់ទៅ39ទំព័រចេញផ្សាយកាលពីថ្ងៃសុក្រសប្តាហ៍មុនក្រសួងការបរទេសអាមេរិកលើកឡើងថារដ្ឋាភិបាលដឹកនាំដោយគណបក្សប្រជាជនកម្ពុជាបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមានជាច្រើនករណីដូចជាការសម្លាប់មនុស្សនៅក្រៅប្រព័ន្ធច្បាប់ការរំលោភសិទ្ធិអ្នកទោសនៅក្នុងពន្ធនាគារការចាប់ចងមនុស្សទាំងខុសច្បាប់ពីសំណាក់រដ្ឋាភិបាលការចាប់ខ្លួនប្រធានអតីតគណបក្សសង្គ្រោះជាតិលោកកឹមសុខាទាំងកណ្ដាលយប់ដោយគ្មានលិការពីតុលាការការរំលាយអតីតគណបក្សប្រឆាំងការរឹតបន្តឹងលើសិទ្ធិបញ្ចេញមតិការប្រមូលផ្ដុំនិងជួបជុំគ្នាដោយសេរីអំពើពុករលួយនិងការរំលោភច្បាប់ការងារជាដើមអ្នកវិភាគនយោបាយល្បីឈ្មោះលោកបណ្ឌិតកែមលីត្រូវបានខ្មាំងកំភ្លើងបាញ់សម្លាប់នៅស្ថាប័នមួយកន្លែងក្បែរស្តុកបូកូរាជធានីភ្នំពេញកាលពីខែកក្កដាឆ្នាំ2016អាជ្ញាធរកម្ពុជាបានចាប់ខ្លួនរំម្នាក់ប៉ុណ្ណោះមានឈ្មោះអឿនអាងហើយខ្លួនឯងថាជួបសម្លាប់ដោយត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតនៅក្នុងរបាយការណ៍នោះក្រសួងការបរទេសអាមេរិកបានហៅករណីឃាតកម្មនេះថាធ្វើឡើងក្រោមហេតុផលនយោបាយនិងមានជាប់ពាក់ព័ន្ធនឹងអាជ្ញាធរកម្ពុជាក្រសួងការបរទេសអាមេរិកបន្តថាក្រោយកើតឃាតកម្មលោកកែមលីមន្ត្រីសន្តិសុខនៅសង្កាត់ក្របីរៀលក្រុងសៀមរាបខេត្តសៀមរាបបានចាប់ខ្លួនប្រសង់មួយអង្គព្រះនាមមាសវិចិត្រនិងតាអាចារ្យម្នាក់កាលពីថ្ងៃទី18ខែមិថុនាឆ្នាំមុនហើយនៅតែបាត់ខ្លួននៅឡើយបន្ទាប់ពីប្រសង់អង្គនេះបានដឹងព័ត៌មានអំពីរឿងឃាតកម្មលោកកែមលីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានចានចោលការលើកឡើងបែបនេះរបស់ក្រសួងការបរទេសអាមេរិកដោយថាអាជ្ញាធរកម្ពុជាបានរកឃើញឃាតករសម្លាប់លោកកែមលីរួចហើយដែលមានឈ្មោះថាជួបសម្លាប់សម្លាប់ជួបសម្លាប់ជួបឃើញអញ្ចឹងគេថោកទាបទៀតអត់ទេគេគួរ
ในขนมปีที่จูบจมูกในกองโตรในประเทศออสเตรเลียการปิดทางที่ดับประมุ่ยไข้ไม่นี่ก็ลองเต้โลกในยุโรปมันใจหุ่นไซน์ใบจิตดาการสงสัยท่ากรณีคิดกรรมโลกการเลยการปิดพิจนาโมโนอาจมีช่อเปียปอนเนื่องจากกรรมอเมริก ปนตายทลายปีไข่กับปวงท้องการปิดแห่งติดอัปรมัยมินีอายะแกะรัตูดอเมริกประจำในกัมพูชีโลกวิลเลียมไฮบานประกาศชันเจ้าดาวทาจิกาเจ้าประกันดาวชุกุลีเลียหนึ่งกรณ์ตาจิกาวีประห้าเตลเลอร์รัฐบาลอเมริกปนโนโรบายกาเซบองเกตรบอสซาปอร์มิเอนอาซาจิราได้เช่นสายการปิดไข่มากราชันพิปนดอัปรมัยบานบางไฮท่าประพบหนึ่งสะเซจิจ้าในคงไข่ซิมเรียบบานรีบรอบอดังท่าบรอชมูอึดอังเตลบานเกก็หายเตจูประจุมจิมวยมันเตยชนะสลกหนึ่งมันเตย โยธีชนปูมวยจำนวนโปรคือประหารมวยสัปดาห์มุนการที่ตะการโดยโลกแกมเลยลงในเนียงกับปงตัวสนาการวิธีปอนเมียนตุรุตุออนไลน์วิโอดีปอนเมียนเจียจิมันโตแตะตรงตะนึงปัญหาในโยบายในประเทศไทยมาภัยใบแคมเบซานิแปรมาสัตว์กัมพูชีแปรบาสสำนักนรดอมไซฮามุนีบานเยี่ยงบาสสมัยประชุมปิงอ้องประสิทธิอนัตติบุญขนมเปิดได้บาสสมัยประชุมนี้แปรอ้องตรงเมียนแปรริบันตูได้อัมพีเนอร์เมียนกายไอกระเพียบเชิด ขณะได้วิเวียนนโยบายในกัมพูชีในปมตอนมีนดำนอสไรน์ลอยลูกหุ่นใส่วัดจูนสักได้ลมอัดประมาณสัตว์บานอมเปียวเนื้อเมียนกาไอกระเพียบเชียดขณะได้วิเวียนนโยบายในกัมพูชีตะบานเกมเมอร์เคยทานเนื้อตายเหมือนตอนมีนดำนอสไรน์ลอยบรรทบปีปะประชังดอทมจิงเกนในกัมพูชีตะบานรมเลี้ยให้อันตรายเชียดกลุ่มเรียมดะตอนกัมพูชีบรรทบ พระบาทบรมเนตรนรดมสิหมุนีมานองเปลวเนื้อแบบนี้อมลองเปลวแปลอองทลายนครสมัยประจมเป็นอองเลือกลำบงระบอบประสเพียอนาติบุญนับประทานดียืงแต่งออกเหนียจีโกนจายจำนวนกลอยจำใบตรายรวมสามกีเหนียจีทลงมวยที่เนียกาเปียไอเกเรจีตอัธบดีหนึ่งโบราณเพียบตึกใดในเกเรจีนาจักกองเชีย ดังใบอภิวัตประเทศเชียดยืงอาเชียนล่างโดยชับประหะนึกตาตวนประเทศนีนีในลือสักกอลุและทิศประเทศทปไตยเสรีเปียหุปะระบอยืงตระบานอนุวัตประกอบดาววิจารณะเนียนโชเลอดอมประยาวเชียดหนึ่งกาปงเรื่องปงรีสมารได้บงรูปบงรวมสักษาเชียดขนงในนี้กาแทรซาไอบ้าน หนึ่งซ่อมเตพีบหนึ่งการอภิวัตประกอบโดยเจริญเพียบเมียนตมไลไลทลาบุมพด การปิดงานตีดอกปีเมษาเมดังนอมาติตาปะประช่างโลกกำศค้าได้เตรียมบานรัฐาภิบาลจับคมครูนอปุนธนิกีตรอแปลงพลองบานบังฮอสซาเลอตมปอเฟซบุ๊กระบาดโลกธาดำไล่ในกลนทัวกัมพูชีบานทะเลจองนครรยาเปิลจงกรอยนี้ได้โลกธาปัญหานี้บรรดาลอยโปรเจียโปรอนนังแนนนโยบายชื่อจับลงบรรทัวธาปัญหานี้ก่อจมรุ่นแนนนโยบายกัมพูชีบัดบังจมเนื้อตกจัดขณีนังนอมไอบายบาดเจียด เราว่านำเปลวเนื้อแต่ได้กูประคุระบอกลุนทาชนามทำไมนี่โลกจองออยขมายกรพิกีหนึ่งลบจุ่มเรียหอยอ้อเนื้ออัปมังกลการกลมกวนหนึ่งอ่อมเปิดบานในขนมชนามจ่าหายเวลเตโรกาดอสไรดอยสันเตวิธีดอยเหมือนยกขมายเฟอร์จิสตร์ตุ้ยจียังนานเนี่ยนอมเปียกระนาปะประจีจนกัมพูชีโลกสกไอซานอาอังทางกระนาปะโลกในตายเรศาจมโฮมันจอจ่าจมูกหนึ่งเนี่ยนโยบายได้โลกทาจินเนี่ยโตนุไล การดอกสายตรงเวียนเข้ามาหนึ่งเข้ามาดอกอ่างซานนั้นวิเชียรกาลอ้อหายก็วันนี้ก็ปัญญาสำคัญจะเกี่ยวจังเกี่ยวเคยนี่คือเธอไม่ก็มองเมียนปัญญาเธอจะเมียนปัญญาหรือก็มองอยู่ระเบิดฉบับแต่ระเบิดฉบับหายดอกสายอีกอัดใจเลยเนี่ยระเบิดฉบับเวทเตอร์จบปัญหาจบปีรถเพียบจบปมหมกจบบ้าไปดอกสายโดยการจ่อจากเรื่องเป็นการที่ปัดเตอร์โดยเตียนเป็นอะไรแต่เราเขาจะบ้าเวทเตอร์แต่ดอกสายจะบุญฉบับ นั่งรอการจอจากเรื่องอัดการเจ้าบังก็ทาวิเคราะห์ตรงหน่อยนึงในสายจีรปิกาอภิวัตสังคมโลกบันดันมินนี้การปิดไงที่ดับปีคายเมษากันลองหมกนี่บานจมรนเตอร์รอทาพิบาลอภิจารณาเลือกการจอจากหลังเว้นยำปีการดอสไรปัญหาจิต
លោករំលឹកថាអ្នកនយោបាយទាំងអស់បាននាំប្រទេសខ្មែរឲ្យចូលទៅក្នុងស្ថានភាពបង្កឲ្យមានការលាបពណ៌គ្នាតាំងពីលើដល់ក្រោមលោកថានេះជាវិបត្តិដែលធ្វើឲ្យសង្គមមួយនេះខ្វះការទុកចិត្តគ្នាទំនាស់ផ្ទៃក្នុងកាន់តែរីកធំឡើងធំឡើងវិវាទនយោបាយកម្ពុជានៅតែបន្តគ្មានដំណោះស្រាយដដែលបន្ទាប់ពីមេដឹកនាំបកប្រឆាំងលោកកឹមសុខាត្រូវបានលោកហ៊ុនសែនបញ្ជាចាប់ខ្លួនដាក់ពន្ធនាគារក្រោមការចោទប្រកាន់ថាក្បត់ជាតិហើយបកប្រឆាំងដ៏ធំមួយនេះត្រូវបានរំលាយចោលកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនប្រិមត្តទូរទស្សនិកជនព័ត៌មានជាតិជាបន្តស្ដីអំពីការស្នើសុំដោះលែងសកម្មជនដីធ្លីសកម្មជនសហគមន៍បង្កក់និងគ្រួសារអ្នកស្រីទេវនីបានដាក់លិខិតជាលើកទី3ស្នើសុំឲ្យមានការដោះលែងអ្នកស្រីទេវនីនៅព្រឹកថ្ងៃទី23ខែមេសានេះបងស្រីអ្នកស្រីទេវនីអ្នកស្រីហួតចាំសុវណ្ណមានប្រសាសន៍ប្រាប់ VOD នៅព្រឹកមិញនេះថាអ្នកស្រីម្ដាយអ្នកស្រីរួមទាំងសកម្មជនសហគមន៍បង្កក់ចំនួន7អ្នកផ្សេងទៀតបានដាក់ញត្តិទៅកាន់ក្រសួងយុតិធម៌និងខុទ្ទកាល័យនាយករដ្ឋមន្ត្រីស្នើសុំឲ្យដោះលែងអ្នកស្រីទេវនីនៅក្នុងឱកាសបុណ្យវិសាខបូជាខាងមុខនេះអ្នកស្រីហួតចាំសុវណ្ណបន្តថាមន្ត្រីក្រសួងយុតិធម៌និងមន្ត្រីខុទ្ទកាល័យនាយករដ្ឋមន្ត្រីបានទទួលយកញត្តិដែលពួកគេបានដាក់នោះហើយតាមអ្នកស្រីហួតចាំសុវណ្ណនេះជាលើកទី3ហើយដែលក្រុមគ្រួសារអ្នកស្រីនិងសកម្មជនសហគមន៍បង្កក់ដទៃទៀតបានដាក់ញត្តិស្នើសុំឲ្យមានការលើកលែងទោសដល់អ្នកស្រីទេវនីអ្នកស្រីលើកឡើងថាការដាក់ញត្តិពីលើការពីលើកមុននោះពុំទទួលបានលទ្ធផលអ្វីទេទើបក្រុមគ្រួសារអ្នកស្រីនិងសកម្មជនបង្កក់ដទៃទៀតសម្រេចចិត្តដាក់ញត្តិម្ដងទៀតនៅព្រឹកនេះអ្នកស្រីទេវនីត្រូវអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី15ខែសីហាឆ្នាំ2016នៅពេលដែលអ្នកស្រីចូលរួមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យដោះលែងមន្ត្រីអាត64រូបនិងមន្ត្រីកោជបរួមទាំងជំរុញឲ្យរដ្ឋាភិបាលវែងមុខរកអ្នកនៅពីក្រោយការបាញ់សម្លាប់លោកកែមលីអ្នកស្រីទេវនីត្រូវបានតុលាការកំពូលសម្រេចឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពាក់ព័ន្ធនឹងសំណុំរឿងហឹង្សាលើសន្តិសុខសាលាខណ្ឌដូនពេញក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីកាលពីឆ្នាំ2013កន្លងទៅសម្រាប់ព័ត៌មានជាតិចុងក្រោយតាក់ទងទៅនឹងការចាប់ខ្លួនជនជាតិចិនដែលចាប់ចម្រិតពីប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតជនជាតិចិនដល់ទៅជាង200នាក់ត្រូវបានសមត្ថកិច្ចកម្ពុជាចាប់ខ្លួនកាលពីថ្ងៃម្សិលមិញនេះជាប់សង្ស័យថាបានប្រព្រឹត្តបទឧក្រិដ្ឋតាមប្រព័ន្ធបច្ចេកវិទ្យាទូរគមនាគមន៍នេះបើតាមការចុះផ្សាយរបស់គេហទំព័រនគរបាលជាតិនាយកការិយាល័យស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃស្នងការនគរបាលរាជធានីភ្នំពេញលោកវរៈស្នៃឯកជាចត្រាត្រូវបានដកស្រង់សម្ដីដោយគេហទំព័រនគរបាលជាតិដែលបានប្រាប់ថាជនជាតិចិនចំនួន187នាក់ត្រូវបាននគរបាលចាប់ខ្លួនកាលពីថ្ងៃទី22ខែមេសានៅភ្នំពេញដោយជាប់សង្ស័យចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតមន្ត្រីនគរបាលរូបនេះបានឲ្យដឹងបន្ថែមថាជនជាតិចិនចំនួន71នាក់ត្រូវបានចាប់ខ្លួនក្នុងខណ្ឌទួលគោកខណៈដែលជនជាតិចិន116នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅក្នុងខណ្ឌសែនសុខក្នុងនោះជនជាតិចិនដល់ទៅ121នាក់ត្រូវបានសមត្ថកិច្ចកម្ពុជារកឃើញថាគ្មានលិខិតឆ្លងដែននោះឡើយអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមិនធ្វើអត្ថាធិប្បាយទេនៅពេលតាក់ទងតាមទូរស័ព្ទនៅព្រឹកថ្ងៃច័ន្ទនេះចំណែកលោកកែមសរិនអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃមានប្រសាសន៍ថាលោកពុំទាន់បានទទួលព័ត៌មានតាក់ទងនឹងករណីនេះនៅឡើយទេកាលពីខែកញ្ញាឆ្នាំ2017ជនជាតិចិនចំនួន50នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដោយត្រូវបានសង្ស័យថាបានប្រព្រឹត្តអក្រិតកម្មចម្រិតទារប្រាក់តាមអ៊ីនធឺណិតនៅកម្ពុជាលើពីនេះទៀតកាលពីថ្ងៃទី28ខែតុលាឆ្នាំ2017ជនជាតិចិនចំនួន61នាក់ទៀតត្រូវបានឃាត់ខ្លួននឹងបណ្ដឹងចេញពីកម្ពុជាដោយសារពាក់ព័ន្ធនឹងករណីឆោតបោកគំរាមកំហែងនិងចម្រិតទារប្រាក់តាមអ៊ីនធឺណិតផងដែរបាទលោកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិយើងមានព័ត៌មានវិភាគមួយស្ដីអំពីបើគ្មានបកប្រឆាំងចូលរួមបោះឆ្នោតតើឆ្លោះបញ្ចាំងពីឆន្ទៈពលរដ្ឋដែរឬទេសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្សាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំលោកចេញលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងនេះហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ពីការស្រាច់ព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់
0640 429 9999บาลูนนิงกิติมิตรัยยืงมกจับอารมณ์หนึ่งปรมีนอันตรายวิ่งมาดองจีดมบงนี้ยืงตามดานสถานกาสันดิสกในอากานิสถานจีประเทศได้ในไต้บันโตรงกาวีประหาดอบงโฮเชียมจีบันโตบันโตยังหอยนะมนุษย์ฮาสปรัมปีเนี้ยตรีบานสำลับในขนมกาบอมตุกระบายปีสำนักสมาชิกจรณาเพรียวกรรมอรวดอิสลามขนมนุ่มมีนเตียงสตรีหนึ่งกุมาพองได้ขณะได้มนุษย์มรอยดับปรมบุเนี่ยทิศบานรงรบุในคางไกรมนดลจชมุบชนนมุยในรถที่นี่กบลกาลปิดไงมิสเตอร์มันนี่นี่บาตามกาจบสายระบบตีแผนเงียปอร์มินอาเอฟเอบัดตาม AFP กาวีประหานุบานบังกอกกระไดบารอมบันไทมติดอมปีปัญหาสันดิสกในมนกาบอชนาทเจริญรือดำนางเรียในไงตีมาเผยแค่ตุลาขังมกได้ตรบานกีจัดตกท้าจีกาสะละบองมุ้ยในมนกาบอชนาทโปรทีเนตปะไดในฉน้ำกรอยAFP บานอริกาบันต่อท้าจนรงครูจิจรันตรีบานกีนอมยกติกันมุนตีเป็ดมุ้ยในรถที่นิกบลจิตติได้สัญญาอรบปุกเกบานสไรอริกนรถทัพิบาลอากานิสถานจำปูปาราจิขนงกากาปิสัญญาอรบปุกเก AFP บานสายบันต่อท้ากระทรวงมหาดไทยอากานิสถานบานประกาศกาลปีดับบงท้ามนุษย์สายสับประบายเนี่ยตรีบานสำลับในขนมกาวีประหานุปนตายกระทรวงสกขาพิบาลบานเจนตัวเล็กเนี่ยสลับจงกร้อยดอลเตอร์ฮาสับประปีเนี่ยมายังบรรจบเรื่องรายในขนมปฏิอาการในสถานในตรมตายปนเซนดาวยังเงี้ยตมือปัญหารมลบเซฟสันทิเวในขนมปฏิอันดีได้กระไรคละบานลิชโลในเลือตมปอสารปอร์มิ้นผิภูโลกตีบ่มพดเตยรถทับพิบาลอันดีบานสำราญอนุมัติฉบับดะโตประหาชีวิตจนรุมลบแซบซอนเทเวเลกุมารัยได้การสำราญนี้การล้างกรอยปีกุมารัยวัยประมัยชนะมันเนี่ยตรีบานกรมจนอันติปิลรุมลบหายสำลับตีแผนเงียปรมีนไอเปบานจบสายท้านิยุรัฐมนตรีอันดีโลกนารินทราโมดีบานก่อประชุมคณะรัฐมนตรีรบโลกดำใบอนุมัติวิธีนาคาทำไมนี้กาลปีไงไซกันลมนี้กล่าวปีโลกเวิลด์ตลอดปีเกิดประชุมกัมพูลกรมโปรตีคอมมอนเวลการสำรวจแบบนี้รบรถทาพิบาลอันดีบานการล้างโดยตื่นนักการจองบ้านรบกรมมหาชนได้เตรียมตีจองเอาดะโตประหาชีวิตจนรุมลบสายสันทิเวกุมารัยนังสตรีบรรทบปีกรณีรุมลบสำลับดอต่อสลดนี้นี้บานการล้างในปีกันลองมกนังบังกอกำหังขนงจุ่มน้ำมหาชนตูเตียงโปรตีบาตามเซกเดริการบAFPปาตกรรมในนี้บานตุล้างในตุเตียงโปรตีนดีปนมันไงทำไมทำไมนี้บนต่อปีกระในรุมลบสำลับเลกุมารัยมุสลิมเนี่ยปีสำนักกรมบรอกกันศาสนาฮินดูในดับบอนจามุนังรัฐกาสมีได้บังคมเอาลูกมูดีตรีตายจัดวิธีนักแบบนี้อันเดียมีนประวัติอักระคางรุมลบบกหายสำลับได้บานการล้างเจริญเรยกรณีรุมลบบกหายสำลับดอกกระกมุ้ยบานการล้างเตลือนิสัตสไรมาเนี่ยในติกรงเดลีนิสัตสไรรุกนุตรีบานกรมออนติเปียลรุมลบบกในเลือรถยนต์กรงมุ้ยกาลปีชั้นปีป้อนอปีกรณีนี้ตรีบานจบสายปรงปริศในตูเตียงปีภูโลกบาลูนันนิงจิติมิตรัยยังบรรจบปรมีนอันตรายในทั้งไงนี้จมวยนังปรมีนสดายปีดำนาวิวัฒน์ในวิบัตินิวเคลียร์นังกรอบมิซิลในกุริขังจึงเมดักนอมอเมริกบานทลายการปิดทั้งไงมาเซลมันท้าเพลในเวนชงไงสำหรับดอกสไลวิบัตินิวเคลียร์กุริขังจึงบาตัวใบจีเมดักนอมปฏิทังปีนี้บานยลพร้อมจูบจุเจคนีนิปิลขังมกกระดอยนี่บาตามกาจบสายระบบตีแผนเงียปรมินรอยเตอร์รอยเตอร์บานจบสายบรรทออท้าประเทศในทวีปอเมริกาโลกโดนัลด์ทรัมป์บานทลายใบปรงประหยัดแบบนี้กาลปีไงมาเซลเมนี้โปลคือมวยไงกลายปีกุริขังเชิงบานสตอนิยาบรรจบการฟื้นเตสะระบองกระบายนิวเคลียร์ระบบคลุ้นได้น้อมอ่อยมีนก็ได้สังคมขปูสำหรับจุ่มนุบกัมพูลเมดักน้อมกุริขังเชิงอเมริกนั่งกุริขังตะบูงบาตามรอยเตอร์กุริขังจึงบานในเยกาปิดไงสายจงสับรานิท้าคลุ้นหนึ่งปะ
ការសាកល្បងគ្រាប់បែកនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលរបស់ខ្លួនព្រមទាំងរំសាយទីតាំងសាកល្បងនុយក្លេអ៊ែរផងដែរដោយងាកមកចាប់យកសន្តិភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចទៅវិញ បន្ទាប់ជាកូរ៉េខាងជើងបញ្ជាក់បែបនេះក្តីប៉ុន្តែលោកត្រាំបានសរសេរនៅលើគណនីទ្វីតធ័ររបស់លោកថាការបញ្ចប់វិបត្តិនៃកូរ៉េខាងជើងស្ថិតនៅលើផ្លូវវែងឆ្ងាយដោយរឿងរ៉ាវនេះអាចដំណើរការបាននិងមិនអាចដំណើរការបានហើយលោកថាមានតែពេលវេលាទេទើបបញ្ជាក់ប្រាប់រឿងនេះទោះបីជាសហគមន៍អន្តរជាតិជំរុញញឹកញាប់ឲ្យរដ្ឋាភិបាលកម្ពុជាស្ដារប្រជាធិបតេយ្យឡើងវិញក៏ដោយ ប៉ុន្តែច្រើនខែមកនេះស្ថានភាពនយោបាយហាក់នៅត្រឹងដដែលប៉ុន្តែបើក្រឡេកមើលពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិថ្មីវិញនៅសល់តែប្រហែល3ខែទៀតប៉ុណ្ណោះនឹងចូលមកដល់ហើយករណីនេះមានសំណួរលើកឡើងថាបើគ្មានបកប្រឆាំងចូលរួមបោះឆ្នោតទេតើឆ្លងបញ្ចាំងពីឆន្ទៈពលរដ្ឋដែរឬទេលោកញឹមសុខនជូនបទវិភាក ទោះបីជាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិថ្មីនេះនៅតែជាង3ខែទៀតក៏ដោយក៏គេនៅមិនទាន់ដឹងជាសាធារណៈថាតើបកប្រឆាំងដែលតុលាការកំពូលបានរំលាយទៅហើយនោះបានចូលរួមការបោះឆ្នោតឡើងវិញឬក៏យ៉ាងណាទីក្រោមសម្ពាធនៃប្រទេសលោកសេរី ប្រទេសលោកសេរីច្រើនលើលុបរួមទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបផងបានថ្កោលទោសរដ្ឋាភិបាលកម្ពុជាដែលបានចាប់ឃុំខ្លួននាយដឹកនាំបកប្រឆាំងលោកកឹមសុខានិងរំលាយគណបកសង្គ្រោះជាតិជាដើមព្រមទាំងគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចផងដែរបើរដ្ឋាភិបាលមិនធ្វើឲ្យស្ថានភាពនយោបាយវិលទៅរកស្ថានភាពដើមវិញដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនោះ ជ្រុងមួយនៃសង្គមប្រជាធិបតេយ្យគេតម្រូវឲ្យមានគណៈបកលើសពីមួយនិងចាំបាច់ត្រូវឲ្យមានគណៈបកប្រឆាំងដែលសកម្មនិងមានឥទ្ធិពលជំរុញអភិបាលកិច្ចនិងតាមឃ្លាំមើលការអនុវត្តច្បាប់នានាធានាដល់ប្រយោជន៍សង្គម បើគេពិនិត្យមើលពីរបបនយោបាយនៅកម្ពុជាវិញគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំត្រូវបានតុលាការកំពូលប្រកាសរំលាយកាលពីចុងឆ្នាំ 2017 ពលគឺមុនការបោះឆ្នោតចូលមកដល់តាមបណ្ដឹងរបស់រដ្ឋាភិបាលដោយចោទថាមេដឹកនាំបកប្រឆាំងបានប្រព្រឹត្តទង្វើក្បត់ជាតិក៏ប៉ុន្តែចំណាត់ការនេះត្រូវបានសហគមន៍អន្តរជាតិចាត់ទុកថាជាចេតនានយោបាយរបស់បកកណ្ដាលអំណាចចង់ផាត់សម្លេងបកប្រឆាំងចេញពីឆាកនយោបាយមុនការប្រកួតចូលមកដល់បើទោះបីជាបកកណ្ដាលអំណាច អះអាងថាជាវិធានការច្បាប់ក៏ដោយភាពចម្រូងចម្រាសនៃការប្រែប្រួលផ្នែកនយោបាយនេះជំរុញឲ្យមានការចោទសួរថាបើការបោះឆ្នោតខាងមុខគ្មានវត្តមានបកប្រឆាំងតើលទ្ធផលនៃការបោះឆ្នោតនោះអាចឆ្លុះបញ្ចាំងពីឆន្ទៈម្ចាស់ឆ្នោតដែរឬទេអ្នកសម្របសម្រួលផ្នែកអង្គការឃ្លាំមើលការបោះឆ្នោត Conference លោកកនសវាងបានពន្យល់ថាក្នុងសង្គមប្រជាធិបតេយ្យគេតម្រូវឲ្យមានគណៈបកនយោបាយលើសពីមួយដើម្បីឲ្យគណៈបកទាំងនោះ បានប្រកួតប្រជែងគ្នាតាមគោលនយោបាយរបស់ខ្លួនមន្ត្រីខ្លំមើលការបោះឆ្នោតរូបនេះបានបញ្យល់ទៀតថាគោលនយោបាយគណៈបកណាដែលពលរដ្ឋមើលទៅថាល្អហើយពួកគេចាប់អារម្មណ៍នឹងបោះឆ្នោតដែលបាននាំមុខគេនោះគណៈបកនោះនឹងដឹកនាំរដ្ឋាភិបាលហើយគណៈបកដែលមានសម្លេងបន្ទាប់នឹងធ្វើជាគណៈបកឃ្លាំមើលការអនុវត្តច្បាប់ឬហៅថាគណៈបកប្រឆាំង មន្ត្រីខ្លំមើលការបោះឆ្នោតរូបនេះបញ្យល់ទៀតថាសង្គមប្រជាធិបតេយ្យបកប្រឆាំងបានដើរតួនាទីសំខាន់នៅក្នុងការជំរុញអភិបាលកិច្ចជំរុញការអនុវត្តច្បាប់ដើម្បីតម្រង់ទិសក្បាលម៉ាស៊ីនដឹកនាំរដ្ឋជំរុញឲ្យបម្រើផលប្រយោជន៍ប្រជាពលរដ្ឋគ្រប់និន្នាការដែលរស់ក្រោមដបូររាជរដ្ឋាភិបាលលោកកនសវាងបានវិភាគទៀតថាបើការបោះឆ្នោតខាងមុខ គ្មានវត្តមានគណៈបកប្រឆាំងចូលរួមដោយស្ថានភាពនយោបាយបច្ចុប្បន្នលោកថាពិតជាធ្វើឲ្យប៉ះពាល់ដល់រមជ្ឈដ្ឋានបៃលានអ្នកដែលបានបោះឆ្នោតគ្រប់គ្រងគណៈបកប្រឆាំងលោកកនសវាងជំរុញឲ្យអ្នកនយោបាយខ្មែរគួរគិតពីប្រយោជន៍ជាតិហើយវិលទៅរកតុកចរចាស្វែងរកដំណោះស្រាយនយោបាយដើម្បីឈានទៅរៀបចំការបោះឆ្នោតអាណត្តិថ្មីនេះឲ្យមានលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌ទទួលស្គាល់ពីអន្តរជាតិ យើងក៏ចង់ឃើញដំណើរការហ្នឹងមានការប្រគល់ប្រជែងមួយដោយស្មើភាពគ្នាដែរហើយក៏ចង់ឃើញនៅស្ថានភាពរបស់អ្នកនយោបាយយើងទាំងអស់គ្នាហ្នឹងមានការចេះចិញ្ចែកគ្នាការដោះស្រាយគ្នាជាពិសេសការ
ចូលរួមអង្គុយតុចរចាគ្នាដើម្បីស្វែងរកបញ្ហាឬក៏ការដោះស្រាយស្ថានភាពនឹងឲ្យមានភាពល្អប្រសើរការបោះឆ្នោតអាណត្តិ5ឆ្នាំ2017កន្លងទៅគណៈបពាប្រជាជនកម្ពុជាបានហុកសប្រាំបីអាសនៈគណៈដែលគណៈបកសង្គ្រោះជាតិជាបពាប្រឆាំងបានហាសប្រាំអាសនៈក្នុងចំណោមអាសនៈសរុបមួយរយមួយបីនៅក្នុងរដ្ឋសភាពលគឺគណៈបពាប្រឆាំងបានកើនអាសនៈ ចំនួន21អស់ចំនួន22អាសនៈអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនីវិភាគថាក្នុងវិស័យនយោបាយគណៈបកប្រឆាំងបានដើរតួនាទីសំខាន់ជាអ្នកដោះក្អែលឲ្យរដ្ឋាភិបាលឬក៏ជាអ្នកជួយតម្រង់ទិសមន្ត្រីខិលខូចក្នុងជួររដ្ឋាភិបាលលោកថាដូចនេះក្នុងសង្គមប្រជាធិបតេយ្យបកប្រឆាំងបានជួយជំរុញនីតិរដ្ឋ ក៏ប៉ុន្តែលោកមាសនីវិភាកថាបកការបោះឆ្នោតខាងមុខត្រូវបានគេផាត់បកប្រឆាំងចេញពីទីលានប្រកួតមែននោះថានឹងធ្វើប៉ះពាល់ដល់ឆន្ទៈប្រជាពលរដ្ឋប្រមាណជា3លាននាក់និងបង្ហាញថាមេដឹកនាំកំពុងតែនាំកម្ពុជាទៅរករបបផ្ដាច់ការយើងចង់ស្រាប់ឲ្យតែក្នុងស្រុកខ្មែរយើងនេះឆន្ទៈរបស់ពលរដ្ឋប្រមាណជា3លាននាក់ហ្នឹងបានត្រូវជារំលាយរួចស្រេចទៅហើយអញ្ចឹងនៅក្នុងលក្ខខណ្ឌបែបហ្នឹងគឺវាអាចធ្វើឲ្យមានការមិ
នយោបាយបានមកជាមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំអេងយល់ថាបើការបោះឆ្នោតខាងមុខបកប្រឆាំងដល់ធំត្រូវបានគេផាត់ចេញពីឆាកនយោបាយមែនលោកវិភាកថាម្ចាស់ឆ្នោតមួយចំនួននឹងបាត់បង់ជំរឿស លោកថាបើពលរដ្ឋបាត់បង់ជំរឿសស្ថានភាពនយោបាយទៅថ្ងៃអនាគតនឹងជំរុញឲ្យជាតិបែកបាក់ ក៏ប៉ុន្តែលោកយ៉ងកំអេងវិភាកថាបើអ្នកនយោបាយខ្មែរគិតពីប្រយោជន៍ជាតិការផ្សះផ្សាជាតិនិងអាចរកច្រកចេញរួចតាមរយៈនៃការបង្កើនការទុកចិត្តគ្នា ការណ៍កម្រិតនៃការមិនទុកចិត្តគ្នាវាកាន់តែឡើងខ្ពស់គឺធ្វើឲ្យលទ្ធភាពនៃការរួមរងនោះវាកាន់តែតិចបើសិនយើងប្រួញអាកម្រិតនៃការមិនទុកចិត្តគ្នានឹងឲ្យវានៅកាន់តែតូចដូច្នេះហើយអារំហនៃការរួមរងជាតិនឹងវាធំទៅវិញបាទរបបនយោបាយនៅកម្ពុជាជំរុញឲ្យសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន48ក្នុងចំណោម32កាលពីថ្ងៃទី21ខែមីនាបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជា ប្រញាប់ប្រញាល់ចាត់វិធានការទីនីបញ្ឈប់ធ្វើទុកបុកម្នេញដល់គណៈបពប្រឆាំងនិងអង្គការសង្គមស៊ីវិលដើម្បីកសាងលទ្ធិប្រជាធិបតេយ្យឡើងវិញក្រោយពីគណៈបពប្រឆាំងដ៏ធំមួយត្រូវបានគេរំលាយក្រោយមកទៀតប្រទេសជប៉ុនដែលជាម្ចាស់ជំនួយធំជាងគេបន្ទាប់ពីប្រទេសចិនបានជំរុញឲ្យមេដឹកនាំកម្ពុជាលោកហ៊ុនសែនថាការបោះឆ្នោតនៅពេលខាងមុខ គួរតែឆ្លុះបញ្ចាំងឲ្យបានត្រឹមត្រូវពីឆន្ទៈរបស់ប្រជាពលរដ្ឋនិងបានរំលឹកថាជប៉ុនជាមិត្តដ៏យូរអង្វែងជាមួយនឹងកម្ពុជាហើយខ្លួនមិនចង់ឃើញប្រទេសនេះប្រឈមនឹងការរិះគន់នោះឡើយនេះមិនគិតពីប្រតិកម្មរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលធ្លាប់គំរាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាបើរដ្ឋាភិបាលមិនស្ដារប្រជាធិបតេយ្យឡើងវិញនោះ សរុបជារួមបើការបោះឆ្នោតខាងមុខគណៈបកប្រឆាំងត្រូវបានផាត់ចេញពីទីលានប្រកួតមែនក្រុមអ្នកវិភាគយល់ថាស្ថាប័នរដ្ឋសភានិងគ្រប់គ្រងដោយគណៈបាតិមួយដូចស្ថាប័នប្រសិទ្ធភាពដែរពេលនោះរដ្ឋាភិបាលថ្មីនឹងដឹកនាំបែបឯកបកចំណាយឯកបាលម៉ាស៊ីនដឹកនាំប្រឈមនឹងបញ្ហាផ្ទៃក្នុងផងនិងប្រឈមនឹងការហុំព័ទ្ធសេដ្ឋកិច្ចពីក្រុមប្រទេសលោកសេរីផងដែរ ព្រៃមតុរទស្សនវិជ្ជាជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់ៗឡើងវិញជាច្រើនដងមកហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែប្រមានដកមន្ត្រីអសកម្មចេញពីជួររដ្ឋាភិបាលនៅថ្ងៃនេះលោកហ៊ុនសែនថ្លែងក្នុងកម្មវិធីមួយនៅខេត្តព្រះសីហនុថាលោកនឹងដកដំណែងរដ្ឋមន្ត្រីមួយចំនួននៅអាណត្តិក្រោយនេះដោយថាបើនៅតែនាំទុកលំបាកដល់រូបលោកប៉ុន្តែអ្នកខ្លា
การบริเตอเมริกบานเจ้าประกันรัฐาภิบาลโลหิตแสนถ้าบารมลบสัตว์มนุษย์ทนโง่จีบิเซถ้ากะระในคิดกรรมเลือนแนววิพีนโยบายโลกแกมเลยเมียนมังกรดอยไฮพอลนโยบายปนตารัฐาภิบาลกัมพูชีบานตอดเจ้าระบายการนี้หนึ่งวีเบาะท้ากะระในคิดกรรมโลกแกมเลยเมียนจ่อเปะป้อนหนึ่งจารกรรมอเมริกตะวันในประเทศไทยที่มาภายใบเมซานี้ประมาณสัตว์กัมพูชีประบาดสัมดักนโรดอมไซฮามันนี้
ដែលបានជាងបើកសម័យប្រជុំពេញអង្គប្រសិទ្ធិអាណត្តិ៤ក្នុងពេលដែលបើកសម័យប្រជុំនេះព្រះអង្គទ្រង់មានព្រះបន្ទូលដោយអំពាវនាវឲ្យមានការឯកភាពជាតិខណៈដែលវិវាទនយោបាយនៅកម្ពុជានៅពុំទាន់មានដំណោះស្រាយនៅឡើយ ព្រៃមិត្តទូរទស្សន៍ជនជាទីគោរពកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា